សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Laptech Talk ក្នុងថ្ងៃនេះដែរខ្ញុំមានអត្ថបទថ្មីលើកយកមកនិយាយរួចអត្ថបទខ្ញុំក្នុងថ្ងៃនេះគឺនិយាយអំពី iPhone 12 iPhone 12 គឺជាប្រធានបទដែលក្តៅគគុកមួយដែលមនុស្សគ្រប់រូបកំពុងតែតន្ទឹងរង់ចាំថាតើវាចេញមករូបរាងម៉េចរូបរាងម៉េច Okay, chăng nhóm nâng màu dạy PV khlạc lạc bị iPhone 12 chăng nhóm có bàn list down nơi dùm đoạch mà chân uốn để nhóm chọn lược màu dạy nó ngay nâng dạy xong mẹp idea bao nhóm iPhone 12 lúc này ai list nơi nông vật trí để lúc này chọn tình mà đây thả bia có chi tù rửa sạp mũi đại dưỡng cua nâng đã cho mà chi đại dưỡng cua thể tình được nhiệm phù để ra ai kì ok chăng nhóm mình hát phò nhóm mà chân uốn để nhóm ai lược dùm màu dạy nó ngay nâng cứ tí mũi tẹ tôm tôm chứ mũi nâng refresh rate rock iPhone thamay nâng គឺវារហូតដល់120Hz ដែលយើងអាចពិចារណាបានព្រោះដោយសារទូរស័ព្ទនាពេលបច្ចុប្បន្ននេះវាចាប់ផ្ដើមអាប់ក្រេតឡើងហើយតែមុនទូរស័ព្ទមានអស់ហើយថាម60Hz ប៉ុន្តែឥឡូវវាមានដល់90Hz ហើយ120Hz អញ្ចឹងiPhone 12គឺវាបំពាក់ជាមួយនឹងអេក្រង់120Hzដែលយើងគួរតែពិចារណាសម្រាប់ចំណុចនេះខ្ញុំ Yes ខ្ញុំ feel ថា good សម្រាប់ iPhone ដែលវាជា upgrade ព្រោះដោយលោកអ្នកដឹងហើយរូបរាងវាស្អីផ្សេងៗហ្នឹង 4-5 ឆ្នាំទៅវា update ម្ដងប៉ុន្តែលើកនេះ iPhone 12 វាបាន upgrade មួយគឺតាក់ទងជាមួយនឹងអេក្រង់របស់វាគឺប្រភេទ refresh rate 120Hz មួយទៀតចំណុចមួយទៀតដែលយើងចង់លើកយកបញ្ញៃ តើតោងជាមួយនឹងថ្មរបស់វាសម្រាប់ឆ្នាំនឹងវា upgrade ខ្លាំងដែរដែលថ្មរបស់វាគឺវាអាចប្រើរហូតបានដល់មួយថ្ងៃពេញ ដូចកាលមុនយើងតែតែនិយាយថាប្រើ iPhone អស់ថ្មខ្លាំងប៉ុន្តែលើកនេះiPhone វាកែវាចង់ឲ្យយើងចាប់អារម្មណ៍វាកាន់តែខ្លាំងគឺវាបន្ថែមនៅវ៉ាត់បើន័យថាវាបន្ថែមនៅមីលីអំពែវ៉ាត់ម៉ោងវានឹងឡើងកាន់តែធំជាងមុនដែលយើងអាចប្រើបានរយៈពេល 15 ទៅ 20 ម៉ោងអានឹងបើសិនជាតាមអេតវ៉ាតថៃរបស់វាទេព្រោះដោយសារឥឡូវហ្នឹងយើងក៏អត់ទាន់មានរបស់អីមកលក្ខណៈបច្ចៈ ធ្វើ proof ឲ្យលោកអ្នកទាំងអស់គ្នាមើលដែរចំណុចទី3ដែលខ្ញុំចង់ទៅសើសម្រាប់ឆ្នាំនឹង iPhone គឺវាដូររូបរាងថ្មីយេរូបរាងថ្មីដូរវិញមកវិញឈុំជាងមុនហ្នឹងសម្រាប់ខ្ញុំកន្លែងចំណុចហ្នឹងដូចលោកអ្នកដឹងហ្នឹងតាំងពី 6 7 8 9 ហេអត់មាន9អូខេតាំងពី iPhone 6 7 8 ឬក៏ 11 រូបរាងវាគឺតដែលតដែរដូរតាតិចតិចទេតែលើកនេះវាដូររាងគួរសមដែរដែលវាអាចតែកចិត្តបោះអ្នកប្រើប្រាស់ដែលលក្ខណៈថាអត់ឲ្យសាំសម្រាប់ឡៃហ្នឹងខ្ញុំគ្រប់គ្រងយេចំណុចមួយទៀតតាក់ទងជាមួយនឹង iPhone 12 គឺវាមានច្រើនជម្រើសសម្រាប់យើងជ្រើសរើសវាមានដល់3ដែលវាមានដូចជា iPhone 12 iPhone 12 Pro ហើយនិង iPhone 12 Max អញ្ចឹងសម្រាប់3ហ្នឹងវាអត់មានខុសគ្នាច្រើនទេគឺវាខុសតែទៅលើ screen របស់វាសម្រាប់ iPhone 12 គឺវាមាន ទំហំ screen 5.1 inch ហើយ 12 Pro គឺមាន 6.1 inch ហើយនឹង 12 Max គឺមាន 6.7 inch អញ្ចឹងរូបរាងខ្ញុំនៅដាក់នៅក្នុងរូបភាពឲ្យលោកអ្នកមើលថាវាខុសគ្នាមិនហើយចំណុចដែលខ្ញុំចូលចិត្តជាងគេសម្រាប់ iPhone ហ្នឹង iPhone មាន 3 ទំហំហ្នឹង ទំហំដែលខ្ញុំចូលចិត្តជាងគេគឺទំហំតូចជាងគេព្រោះដោយសារខ្ញុំគិតថាទូរស័ព្ទដែលអាចប្រើដៃជាងបានមិនបាច់ចាំតែចាំដល់តែកាន់ហើយចុច ចុច yes ខ្ញុំអត់ចូលចិត្តទេមួយទៀតដាក់តាមខ្លួនឯងក៏ស្រួលដែរវាទូចល្មមអាទូចជាងគេគឺ 5.1 អីខ្ញុំចូលចិត្តយេអូខេចំណុចដែលខ្ញុំអត់សូវពេញចិត្តមួយនឹងវាគឺតាក់ទងជាមួយនឹងឆាជើឬយើងអាចនិយាយថាខ្សែបញ្ចូលរបស់វានឹងខ្ញុំខ្សែបញ្ចូលវា សម័យហ្នឹងហេតុអីបានវានៅតែប្រើដោយរបស់វាទៀតហេតុអីវាអត់ប្រមដូរទៅប្រើ Type C ឥឡូវនិយាយទៅទូរស័ព្ទគ្រប់ម៉ូដែលទាំងអស់គឺវាដូរមកប្រើ Type C ដោយសារវាជាប្រភេទ Fast Charge ហើយ iPhone 12 នេះក៏ជាប្រភេទ Fast Charge ដែរប៉ុន្តែគឺវាប្រើខ្សែដែលរបស់វាចាស់ទៅដែរខ្ញុំមានន័យថាកន្លែងហ្នឹងបើសិនជាវាដូរមកប្រើ Type C ជិះយើងអាចនិយាយថាជា friendly use ទៅណាក៏មានវាស្រួលប៉ុន្តែបើសិនជាយើងប្រើនេះ បានន័យថាយេមាននៅតែរើសអើចំពោះបានន័យថាពេលដែលយើងប្រើ iPhone ដល់តែយើងខ្ចីគេខ្ចីទូរស័ព្ទឬឆ្នាំងសាក់ខ្ចីឆ្នាំងសាក់របស់មិត្តភក្តិយើងដែលប្រើ iPhone ទើបអាចប្រើមួយគ្នាបានកន្លែងហ្នឹងខ្ញុំអត់ពេញចិត្តមួយ Yes អញ្ចឹងយើងមកនិយាយពីតម្លៃរបស់ iPhone 12 នឹងវិញអញ្ចឹង iPhone 12 នឹងមានតម្លៃប្រហែលប៉ុន្មានអូខេឥឡូវនេះខ្ញុំអាចនិយាយបាននៅលើទីផ្សារសុខគេ អត់តាន់មានអត់តាន់និយាយនៅក្នុងប្រទេសខ្មែរទេ iPhone 12 គឺមាន 3 ប្រភេទមាន iPhone 12 iPhone 12 Pro ហើយនិង iPhone 12 Max អញ្ចឹង iPhone 12 គឺវាមានតម្លៃប្រហែលជា $650 ខ្ញុំចង់និយាយពីអា screen 5.1 inch ហើយសម្រាប់ 12 Pro គឺវាមានតម្លៃប្រហែលជា $1000 ហើយនិង 12 Max គឺវាមានតម្លៃប្រហែលជា $1100
sầm nhập nhóm cứ nhóm miền tập năng tế hoặc nhóm gõ trăng dễ chờ vì việc đấy vui nhóm cái ta thêm bao nhóm mình đã thiết còn năng dễ đi thờ làm pi vậy này. Ok, học quân sầm nhập cả tam năng video mới mà miền của host cô đã chết tận á được đã chết tận á xong khăn tay phải tôi học quân sầm nhập cả tam năng video mới nhóm tỷ lệ chúc nhóm là video khỏi bye.